ដឹងព្រោះឯងធ្វើមិនដឹងអាយ៉ាងឯងបានទៅធ្វើអីខ្លះទៅជួបបន្ទប់ជាមួយក្មេងស្រីសុកស្រានេះអញចង់ឲ្យឯងមានមុខមានមាត់ពួយបងសៅរាយើងជាអ្នកមានឯងបែរទៅយកក្មេងស្រីសុកស្រាដែលរកស្អីស៊ីមិនបាននេះយកមកធ្វើប្រពន្ធឲ្យអញយកមុខមាត់ទៅទុកណានេះ តែណាឯងប្រពន្ធនឹងដែរអ្នកមានប្រពន្ធនឹងដែរនេះឯងចង់ឲ្យសង្ស័យប្របាក់ប៉ុណ្ណាទៀតបងបើខ្ញុំមិនធ្វើអញ្ចឹងទេមិនខ្ញុំដឹងពីសមត្ថភាពរបស់គាត់បង អញទៅឲ្យចាំទៅ អត់អីអូនអត់ទឹកដែរហ៎តែណាញ៉ាំអីនៅ នៅបានអូតា ជើងចូលឯងមានកាយដែរ បានអ៊ំពេលនេះកូនប្រុសរបស់អ៊ំបានជួបបន្ទប់នៅជាមួយនឹងក្មេងស្រីស្រុកត្រៃបាត់ទៅហើយ ທຳໄມអានេះបងគេអ្នកមានមុខមានមាត់មកកណោពុជបងសៅរាគេល្អវាបែរមិនយកទៅយកស្អីទៅជិះក្មេងស្រែរកស្អីស៊ីមិនបានចឹងឯងធ្វើការបាយហ្នឹងឯងចាំមើលឯងមកឯងដឹងគ្នាជាមួយអញហើយ បងណាពុតបាយ នេះប៉ះដល់បន្ទប់លេខ11មែនទេអូនបន្ទប់ប៉ុណ្ណឹងកន្លែងនៅបានអត់ មានអីបងបន្ទប់មួយកូនឯងនៅបាននេះឲ្យតែបាននៅចិត្តបែង អឺផ្សែងហ្នឹងណាគឺបងរកការងារណៃធ្វើហើយណៃមិនចាំភ័យទេការងារទាំងអស់គឺបងតែនៅវិធានណៃចិត្តនេះតោះឥឡូវពួកយើងទៅញ៉ាំ អើយមកគេ ទៅមិនបងបាទនេះប៉ាខកឲ្យខ្ញុំមកមានកាអី នេះឯងនឹងឬធ្វើមិនដឹងអាយ៉ាងរាល់ថ្ងៃនេះឯងមានចាត់ទុកអញជាឪឯងអត់ ប៉ានេះប៉ាតង់និយាយពីអីហើយរងៃប៉ាជាប៉ារបស់ខ្ញុំអីមើលប៉ានិយាយចឹង ឯងដឹងព្រោះឯងធ្វើមិនដឹងអាយ៉ាងឯងបានទៅធ្វើអីខ្លះទៅជួបបន្ទប់ជាមួយក្មេងស្រីសុកស្រានេះអញចង់ឲ្យឯងមានមុខមានមាត់ពួយបងសៅរាយើងជាអ្នកមានឯងបែរទៅយកក្មេងស្រីសុកស្រាដែលរកស្អីស៊ីមិនបាននេះយកមកធ្វើប្រពន្ធឲ្យអញយកមុខមាត់ទៅទុកណានេះ ដូចខ្ញុំយកគាត់មែនគាត់អត់មែនប៉ាគាត់មិនតែគាត់មានឆន្ទៈការតស៊ូការងាររបស់គាត់ទេតើមិនមកគាត់តែយកលក្ខមានណាគេស្មោះត្រង់មួយកូនណាឥឡូវដឹងហើយអាណាគាត់តណាកូនចេះគាត់ចេះដល់ស្អីខ្លួនឯងខ្ញុំទៅឯង អាយ៉ាអូន ហើយស្មានណាទៅមកពីណា អូនលើកក្រោយចាំបងជួយការងារអូនឯង តិចទៀតអូនមានបុគ្គលិកម្នាក់មកជួយធ្វើការជាមួយអូន ពេលណាមកគាត់មកដល់ តិចទៀតមកដល់ហើយបង អញ្ចឹង អូបងគាត់មកដល់ហ្មង អូ ចា អូនអឺគាត់នឹងមែនត្រូវមកធ្វើការមួយយើង ចាបងហ្នឹងហើយគាត់ ចាប់ចាញ់ឲ្យគាត់ហ្នឹងណាបងរវល់មានការងារក្រៅផ្លែ ហើយបាយទៅណាទៀតអី បងអត់ផឹកទេ អត់តែឆ្លាស់អូននៅក្នុងហាងហ្នឹងបើណៃអត់ចេះអីអូនឯងអាចធ្វើចែបាន ចាបងបាយមានការងារធ្វើឲ្យខ្ញុំតម្លាក់ខ្ញុំធ្វើ ហ្នឹងហើយអូនអូនយល់ទេដែរអូគឺតបអីការងារហ្នឹង ចាបងយល់ កន្លែងណាបើអូនឯងអត់យល់ប្រាប់ចា ឆ្ងល់ហើយយ៉ាស្មានហើយវាមិនតាន់មកទៀតវានៅធ្វើអីនេះអុយអាយ៉ាតែណាឯងប្រពន្ធនឹងដែរអ្នកមានប្រពន្ធនឹងដែរឯងចង់ឲ្យសង្ស័យប្របាក់ប៉ុណ្ណាទៀតបងបើខ្ញុំមិនធ្វើអញ្ចឹងទេមិនខ្ញុំដឹងពីសមត្ថភាពរបស់គាត់ហើយគាត់តស៊ូទៅសហការចាប់ដៃជាមួយខ្ញុំបានតទៅមុខទៀតអត់ឥឡូវអូនឯងប្រាប់បងមើលចង់ធ្វើយ៉ាងម៉េចអត់អីបងបងឯងបីអ្នកនឹងខ្ញុំចាប់រៀបចំតាមផែនការរបស់ខ្ញុំ អូនណាបងទិញពេលជាឲ្យ អរគុណបង ដល់ណែប៉ប៉ខ្លួនឯងមានអត់ទៅទិញឲ្យទៅទិញឲ្យគេផាក់ បងឃើញគាត់ហត់បងទិញពេលជាឲ្យគាត់ទៅ អញ្ចឹងថ្ងៃហ្នឹងអូនមានការបិទហាងមួយថ្ងៃអញ្ចឹងបាយតាមជួយរៀបចំហាងមួយមីអូនណា អូនទៅណាវិញ អើយអូនចុះខេត្តអញ្ចឹងបងប្អូនអូនទៅណា អូនថ្ងៃហ្នឹងយើងបិទហាងណាហើយចង់មកកន្លែងទៅញ៉ាំអីខាងក្រៅ អត់កើតទេបងព្រោះខ្ញុំខ្លាចចាយគាត់ខឹងហ្នឹងមិញគាត់ទៅមិញមួយសាយហ្នឹង អត់អីទេគាត់ទៅខេត្តហើយ ចាអញ្ចឹងក៏បាន តោះឥឡូវចាំបងហ្នឹងបងទៅយកឡានណាបងឯងចាំរៀបចំកន្លែងណា ចាបង អូនមក ខ្ញុំមកជិះញ៉ាំផងបង ញ៉ាំតិចតិចទៅដើម្បីបង ដើម្បីបងឯងគេមិនមានប្រពន្ធឯតែឯង ទៅបងលើកបងអស់ច្រើនហើយមកអូន សិនតែឯងមិនទៅជាមួយគាត់ទេក៏មិនមានរឿងអញ្ចឹងកើតឡើងដែរ ឯងនេះមកមើលកូនគេនេះទាំងរូបសម្ផស្សទាំងវិទ្យាចាយាទាំងគេមានមុខរបរផ្ទាល់ខ្លួននេះ យើងទៅពេលនេះវាទៅពេលហើយបើថាអត់មានលុយទេរើទៅនៅកន្លែងផ្សេងទៅយើងសុំចិត្តទុកបន្ទប់នេះជួយឲ្យអ្នកផ្សេងវិញ ចុះមិនក៏ប្រាប់ខ្ញុំអញ្ចឹងបង បងឯងមិនចង់ដឹងច្រើនទេធ្វើតែតាមអាចារ្យទៅដឹង លោកអង្គជំរាបសួរ អូល្អជាមួយរឿងអង្គុយជាមួយ ចាអង្គនិយាយចឹងលោកអង្គហៅខ្ញុំមកមានការអីមែន អ៊ំគិតថាហៅក្មួយមកថ្ងៃហ្នឹងគឺភាសាជាមួយនឹងការរៀបការជាមួយនឹងកូនអ៊ំតែក្មួយគិតយ៉ាងណាដែរ អង្គសម្រាប់ខ្ញុំតាមតែលោកអង្គទេប៉ុន្តែខ្ញុំមើលទៅបងដូចគាត់អត់ស្មាខ្ញុំសោះ ក្មួយទៅគិតអីរឿងហ្នឹងរឿងទាំងអស់ហ្នឹងគឺអ៊ំអ្នកចេះចាត់ចែងហើយហើយអ៊ំនេះចាត់ចែងតាំងពីក្មួយនៅទូចទូចឯណោះរឿងហ្នឹងទុកលើអ៊ំចាស់ហើយតិចទៀតគាត់មកដល់ហើយឃើញថាមួយរយៈនេះមួយដូចជាមិនដែលសូវឃើញមុខសោះមួយមានរវល់អីហ៎ អង្គទៅមកពីក្រៅប្រទេសបង អឺប៉ាអូ អូ គាត់នេះជាបណ្ណាគេប៉ា អឺមួយម្នាក់នេះគឺជាអនាគតប្រពន្ធរបស់កូន ហេថាម៉េចប៉ាឯងចង់ឲ្យខ្ញុំរៀបការជាមួយគាត់មែនខៃបែកដឹងឯទៅតែខ្ញុំមានគូជីវិតអាណាក៏មិនមានអីមិនក៏អាណាក៏ខ្ញុំបែកយកទៅចៃឲ្យមែន មិនបានឯងមានប្រើតម្លៃខ្ញុំដល់ប៉ាអញ្ចឹងនេះឯងចង់មិនក្មេងស្រីសុកស្រីម្នាក់ហ្នឹងណាដែលខំមិនខំឯងមកនេះឯងចង់យកទៅគូអនាគតឯងនេះមកមើលកូនគេនេះទាំងរូបសម្ផស្សទាំងវិទ្យាចាយាទាំងគេមានមុខរបរផ្ទាល់ខ្លួននេះគេចេះរកស៊ីមុំតកោគេខ្ពង់ពោះមិនឯងមើលឃើញតែមើលឃើញឯងសញ្ជាតិក្មេងសុកស្រីអញ្ចឹងនេះឯងចង់ធំជាងឯងមែនអាយ៉ា នេះមិនមែនខ្ញុំធំជាងប៉ាឯងតែអាណាក៏មកខ្ញុំចេះដោះស្រាយចាត់ចាត់ទៅខ្លួនឯងឯងមិនចាំប៉ារៀបចំឲ្យខ្ញុំឯងបើសិនជាបែកកន្លែងបែកយកបែករៀបការយកខ្លួនឯងខ្ញុំទៅ អាយ៉ា អង្គអង្គជួយបញ្ជាក់ស្មើណាចូលអង្គុយសិនណាអង្គអង្គមិនបខំគាត់ទេតាតិចទៀតហ្នឹងណាគាត់នឹងយកខ្លួនឯងឯង អត់អីក្មួយតែរឿងនេះអ៊ំនឹងព្យាយាមរឿងវានឹងក្មួយហ៎អ៊ំនឹងរៀបការដល់បាន មក ខ្ញុំមកចេះញ៉ាំបងបង ញ៉ាំតិចតិចទៅដើម្បីបង ដើម្បីបងឯងគេមិនមានប្រពន្ធឯតែឯង ទៅបងលើកបងអស់ច្រើនហើយមក មិនបែកធ្វើអញ្ចឹងណាខ្ញុំ អូនស្ដាប់បងសិន ខ្ញុំមកចង់ស្ដាប់អាប្តីចំសៀតដូចបែកឯងហើយនាងឯងក៏អញ្ចឹងដែរបើតែគេមានប្តីមានប្រពន្ធហើយហេតុអីនាងឯងមកយកប្តីខ្ញុំ ចាចេះស្ដាប់ខ្ញុំសិនណាកូនតែប្រពន្ធខ្ញុំមកហើយខ្ញុំអត់បានចង់មកមួយគាត់ទេ មិនបាច់បកស្រាយច្រើនស្អែកហ្នឹងនាងឯងកុំមកកន្លែងធ្វើការខ្ញុំឈប់ឲ្យនាងឯងមកហើយអាប្តីចំសៀតហ្នឹងក៏អញ្ចឹងដែរស្អែកហ្នឹងទៅខំសង្កាត់លេងលើគ្នា អូនអើយអូនឯងទៅវិញរកអីជីខ្លួនឯងបងទៅលួងពុនសិន មក ហេអូនអីពីណាជួយណៃមកបងថៃរៀបចំមកធ្វើទៅយកណៃតាហើយនេះណៃទៀតអីមុខស្ងួនសញ្ញាទៀតអីណៃមានរឿងអីទៀតអី បងម៉ែកំខឹងខ្ញុំណាចាស់កន្លែងសាឡនគាត់ដេញខ្ញុំចេញទៀតអី ថាម៉េចអូនហើយនេះឯងទៅមានបញ្ហាជាមួយម្ចាស់សាឡុងហ្នឹងទៀតអី បងមកសិនឲ្យផលសិនណាដោយសារប្តីចាស់សាឡនគាត់ចង់មកតាក់តងអូនអូនខំព្យាយាមកិច្ចកិច្ចតែគាត់នៅតែមកពពោះអូនទៅញ៉ាំអីរហូតតែថ្ងៃហ្នឹងប្រពន្ធគាត់តាមតន់គាត់ក៏ដេញអូនចេញទៅ អូននេះមកឆ្ងល់ណៃមែនតើណាបើសិនជាណៃមិនទៅជាមួយគាត់ទេក៏មិនមានរឿងអញ្ចឹងកើតឡើងដែរឥឡូវធ្វើម៉េចបើវាហូតពេលអស់ហើយ ហើយគេក៏បានដេកកន្លែងដែរទៅឥឡូវបើវាហួសក៏វាហួសទៅរឿងការងារចាំមើលស្អែកហ្នឹងបងនឹងរកកន្លែងការងារទៅកន្លែងទៀតតែបងប្រាប់កន្លែងណាការងារលើកហ្នឹងជាការងារចុងក្រោយទេអូនបងអត់អាចទៅសុំគេរាល់ពេលវេលាអត់ឯងបានទៀតទេតោះឥឡូវបើជ្រុលចឹងហើយពួកយើងទិញហូបញ៉ាំណា នុន បាទបង ថ្ងៃហ្នឹងមានបុគ្គលិកស្រីមកធ្វើការជាមួយយើង អូអញ្ចឹងចុះពីណាគេវិញបង គួរតែដឹងអាយ៉ា ចុះមិនក៏ប្រាប់ខ្ញុំអញ្ចឹងបង ហឹមអត់ដែរមិនចង់ដឹងច្រើនទេធ្វើតែតាមអាយ៉ាទៅដឹង អញ្ចឹងវិញហ៎អត់អីតាមបងអញ្ចឹងណា ធ្វើការទៅ OK បង ចង់ទៅណាមិនអីថ្លៃបន្ទប់យើងនេះលើសតែមួយខែណាហើយចង់ទៅណា ចែអើយឥឡូវចែណាចែទុកពេលឲ្យខ្ញុំមួយខែទៀតណាចែខ្ញុំធានាថាមួយខែទៀតបើខ្ញុំបើកលុយខ្ញុំនឹងសងចែគ្រប់ចំនួនណាដោយសារតែខែនេះខ្ញុំត្រូវការបវលលុយចែអញ្ចឹងចែអធិស្ឋានផងណា យើងទុកពេលនេះវាទុកពេលអីបើថាអត់មានលុយទេរត់ទៅនៅកន្លែងផ្សេងទៅយើងសុខចិត្តទុកបន្ទប់នេះជួយឲ្យអ្នកផ្សេងវិញ អឺចែឥឡូវចែណាអឺប្រហែល10ថ្ងៃទៀតខ្ញុំសន្យាមួយចែថាខ្ញុំណានឹងរកឲ្យសងចែគ្រប់ចំនួនណាឥឡូវចែតឱកាសខ្ញុំដល់ទៀតចែណាខ្ញុំសុំបរចែ ឥឡូវយើងលើកលែងឲ្យម្ដងប៉ុន្តែមានលើកទី2ណាតែបើដល់ថ្ងៃកំណត់ហើយបើគ្មានលុយឲ្យយើងទេត្រៀមរើប្រវិតចេញពីកន្លែងហ្នឹងទៅ បងនេះបងឯងស្ពាក់ថ្លៃបន្ទប់គេមែន អឺបងជពាក់ថ្លៃបន្ទប់គាត់មួយខែអូនតែបងរកលុយអត់ទាន់ទេហើយណាមួយដោយសារតែបងវល់លុយអត់ទាន់ហ៎ត្រូវឲ្យលុយគេទៀតហ៎អញ្ចឹងទើបបងស្រេបលុយថ្លៃបន្ទប់គាត់អត់ទាន់ហ៎ហើយនៅនេះគិតអីហ្នឹង អត់មានគិតអីអស់មានតែញ៉ាំអីវាសួរបងទាំងពីរ បាទជំរាបសួរអឺចឹងនុនជួយណែនាំគាត់ទៅអំពីឃ្លាំងមីអូតូខារបស់យើងណា OK អូនអញ្ចឹងបងសូមណែនាំពាក់ព័ន្ធជាមួយនឹងកន្លែង office យើងតិច office យើងគឺជាកន្លែងរៀបចំទៅលើសេវាបង់លក់ហៅថា Terminal Auto Car បាទយើងមានសេវារៀបចំឯកសារនិងជួយទៅកាន់ភ្ញៀវដែលគាត់ចង់បានឡានយើងធ្វើឯកសាររួម25នាទីខេត្តក្រុងតែម្ដងអញ្ចឹងសម្រាប់អូនតកតងជាមួយនឹងកិច្ចការងាររបស់ office យើងបើសិនចូលចង់ដឹងពាក់ព័ន្ធជាមួយនឹងព័ត៌មានពីណាតើអូនទៅមើលឡាននៅខាងក្រៅបងអស់គ្នាបងនឹងប្រាប់ពាក់ព័ន្ធជាមួយនឹងការលក់ឡានតែម្ដង OK ស្ដាប់ OK អូនអញ្ចឹងបងនឹងណែនាំទៅលើសេវាកម្មមួយចំនួនពីខាងឃ្លាំងយើងឃ្លាំងយើងគឺយើងធ្វើទៅលើសេវាកម្មរៀបចំឯកសារបង់រំលោះឡានគឺប្រឹក្សាគ្នា25រាជធានីខេត្តក្រុងតែម្ដងអញ្ចឹងឡានអូនអាចមើលបាននៅខាងក្រៅយើងនេះมันមានតាមតែប៉ុណ្ណឹងអូនវាមាននៅនឹងក្រាស់ឆ្នាំថែមទៀតអញ្ចឹងណាអានេះយើងផ្ដោតទៅលើឡានជាតម្រូវការរបស់ភ្ញៀវតែម្ដងបាទពីច្រើនភ្ញៀវគាត់ចង់បានឡានបែបហ្នឹងបាទអញ្ចឹងយើងមានសេវាកម្មល្អៗជូនភ្ញៀវបាទអញ្ចឹងសម្រាប់ភ្ញៀវដែលគាត់នៅតាមខេត្តយើងអាចប្រឹក្សាតាមអនឡាញបានហើយបើសិនជាគាត់នៅភ្នំពេញគាត់អាចមកដល់កណ្ដាលយើងផ្ទាល់តែម្ដងយើងនឹងផ្ដល់ព័ត៌មានជូនគាត់ហ្នឹងណាអូនបាទអញ្ចឹងសម្រាប់ព័ត៌មានដែលទាក់ទងជាមួយនឹងសេវាកម្មរៀបចំឯកសារឬក៏បញ្ហាទាក់ទងមួយភ្ញៀវដែលគាត់ចង់ដឹងពីព័ត៌មានឡានអូនចង់ដឹងបន្ថែមទៀតអូនអាចសួរបងបានណាអញ្ចឹងបងសុំសួរអូនឯងមួយមើលឯងមានគូទៅដឹងមានសង្សារណាអូន ខ្ញុំអត់តមានហងបងចុះបងឯងមានអីមែន OK អញ្ចឹងអត់អីទេហ្នឹងហើយអញ្ចឹងយើងរៀបចំការងារទៅណា OK អញ្ចឹងចូលក្នុងបាទ ចាលំខាត់មួយហ្នឹងយកចង់បានទេបានហើយបែកគ្នា មិនបានឡើងធ្វើចឹងណាបងខ្ញុំខែបងខំសប្រែណា អត់ដែរមិនចង់ដឹងច្រើនទេតាំងពីដាប់ឡើងចប់អាចារ្យនេះអ្នកដឹកនាំមកឯងឲ្យមានការងារធ្វើឲ្យមានលុយចាយមានរ៉ាប់រងទាំងអស់ បងមកនាំអស់មកកន្លែងធំហ៎ ថ្ងៃហ្នឹងថ្ងៃពិសេសបងឯងថ្ងៃ birthday បងឯងបងមកស្ប៉ែនឯងនៅកន្លែងហ្នឹងតែម្ដង បាយដឹងថ្ងៃ birthday អូនទៀត បាយនិយាយច្រើនណាស់ថ្ងៃហ្នឹងបង birthday ឲ្យណៃបំបាច់គិតច្រើនទេ OK តោះឈាមមួយតាឈាមមួយឈប់អត់បានចាក់ផងតោះតោះតោះ ឡានិយាយចឹងការ៉ាស់ឡានយើងខែហ្នឹងមានភ្ញៀវមកបងលុះច្រើនណាហើយតាក់ទងនឹងលក់លុយសុទ្ធបានច្រើនគ្រឿងណា បាទបងខែនេះមានគោសំអតិថិជនយើងចូល10នាក់បងហើយឡានយើង10គ្រឿងដែរបងណាហើយគេគិតថាសេវាកម្មរបស់យើងឃ្លាំងមានអូតូខានេះគឺល្អ តាក់ទងមួយភ្នំមិនដែរតាក់ទងនឹងការរៀបឯកសារឲ្យភ្ញៀវចំនួន10នាក់ទៅ15នាក់ហ្នឹងមិនដែរ ទៅបងឯកសារភ្ញៀវខ្ញុំកំពុងតែពិសេសឲ្យបងហ្នឹងហើយហើយភ្ញៀវខ្លះគាត់ដំណើរការល្អភ្ញៀវខ្លះឯកសារគាត់ខ្វះអីចឹងណាខ្ញុំនឹងព្យាយាម support ឯកសារគាត់បន្ថែមទៀតហ្នឹងហើយហើយសង្ឃឹមថាជោគជ័យបានច្រើនបង ឥឡូវជប់ អូ យើងកុំនិយាយរឿងផឹក OK អាពេលផឹកស៊ីយើងកុំនិយាយរឿងហ្នឹងយើងតែផឹកទៅផឹកផឹកជាអស់នេះ អរគុណបងតា បាទសុខជ័យការងារ ជ័យ បងបងឯងតកាយឡានអញ្ចឹងអូនសុំឡានមួយគ្រឿងមកបានអត់ ពុំបារម្ភបងអត់បញ្ហាទេឃ្លាំងម៉ូតូខាឡានបងច្រើនណាស់អញ្ចឹងសម្រាប់តាមឲ្យអូនមួយគ្រឿងគឺអត់បញ្ហាសម្រាប់អូនទេសម្រាប់អូន ចិត្តណាបង អូនថ្ងៃហ្នឹងថ្ងៃ birthday បងឯងណាបងមានអី surprise ឯងបោះទៅដែរមកនេះសាឡាន បែទិញឡានឲ្យអូនមែន ហ្នឹងហើយអូនទិញឡាន អរគុណណាស់បង អូនប៉ុណ្ណឹងអត់ត surprise ទេតិចទៀតនឹងមាន surprise ជាងនឹងទៀត OK បង ប៉ុន្តែមិនចង់ដឹងទេតិចទៀតមកដល់ហើយ តោះពេចមកហ្នឹងចឹង ថ្ងៃហ្នឹងណាគឺជាថ្ងៃ birthday បងឯងហើយបងណាអត់មានអីជូនពរឯងទេមានក្នុងខេកមួយឯងអានេះផ្លុំហ៎ បាយដុំខេកមួយហ្នឹងប្រយោជន៍ចង់មកដែរបាយបាយគ្នា មកបានឲ្យទៅចិត្តឡាបងខ្ញុំខេបងខំ surprise ណែឯងណាពួកយើងចាប់ដៃគ្នាតាំងពីដើមហីរហូតដល់បងសន្សំលុយបានចូលភ្ជាប់ពាក្យចូលទៅដឹងអាណែងឥឡូវណែមកធ្វើចិត្តឡាបងមែន អាយ៉ាអានុនដោយតែបងគិតទឹកជាមួយអាយ៉ាអញ្ចឹង បងនេះមានរឿងអីណា អូនមិនចង់ដឹងច្រើនទេតាំងពីដើមដល់ចប់អាចារ្យនេះអ្នកដឹកនាំមកឯងឲ្យមានការងារធ្វើឲ្យមានលុយចាយមានរ៉ាប់រងទាំងអស់ យ៉ាមានពាក្យនិយាយនិយាយ បងមានអត់មានអីបានអត់ បានហើយខ្ញុំអត់ត្រូវការមនុស្សស្រីយើងទៀតទេកន្លងមកណាខ្ញុំគិតថាយើងគឺជាមនុស្សល្អឯងខ្ញុំខំទុកចិត្តយើងខ្ញុំខំស្វែងយល់ពីយើងខំមកការងារយើងធ្វើល្អល្អតែចុងក្រោយអ្វីដែលយើងតបស្នងខ្ញុំគឺអញ្ចឹងមែនបើសារលុយកាត់ចឹងមែនបានហើយពេលនេះណាគឺខ្ញុំមានគូដណ្ដឹងរបស់ខ្ញុំថ្មីឯងទៅ អាយ៉ាថាគូតថ្ងៃខាងណាមកអូនណា តិចទៀតមកដល់ហើយបងតោះយើងនឹងអង្គុយអូបងកក់មកដល់ហើយដែរណា វាសួរ បានជំរាបសួរបាទជំរាបសួរ អឺណែបងគាត់នេះគឺជាគូអនាគតរបស់ខ្ញុំដែលប៉ាខ្ញុំគាត់រៀបចំឲ្យតាំងពីទូចតែដោយសារតែខ្ញុំមានគាត់មិនដឹងទៅខ្ញុំអត់បានតាមតាមប៉ាខ្ញុំហើយវាបងគាត់ចោលតែពេលនេះទៅដឹងថាអ្វីដែលប៉ាខ្ញុំប្រាប់ខ្ញុំហ្នឹងគឺគាត់ចង់ខ្ញុំល្អទាំងអស់ណា។